ពីម្សិលមិញពេលព្រឹកម៉ោង6ល្ងាចឯគ្នាយើងខ្ញុំបាន chat តាអូនកូនពៅពូម៉ានេះអ្នកគ្នាប្រហែលស្គាល់អូនហ្នឹងហើយអូនហ្នឹងឥឡូវគឺថាផ្ទុះល្បីយកល្បីយកពេញ TikTok ហ្មងតាំងពីសុំពូម៉ាធ្វើ BA មកហើយអាថ្ងៃនោះហ្នឹងខ្ញុំបានឃើញពូម៉ាចេញវីដេអូបង្ហាញមុខអូនហ្នឹងចឹងណាគ្នាយើងដល់ពេលទៅខ្ញុំចង់ឃើញមុខអូនហ្នឹងមិនអូនហ្នឹងអាយុប៉ុណ្ណាបានវាឆ្លាតឲ្យឆ្លាតមឹងហ្មងដល់ពេលចូលទៅមូលម៉ែឡើងក្មេងល្អអានេះកូនក្មេងសុទ្ធមកអូនណាអ្នកគ្នាចង់ឃើញមុខអូនហ្នឹងអ្នកគ្នាចូលទៅមើលក្នុង story TikTok អូនហ្នឹងទៅឃើញហើយហើយមូលហេតុបើខ្ញុំយកអូនហ្នឹងមកនិយាយដោយសារតែពេលហ្នឹងខ្ញុំ chat ទៅអូនហ្នឹងចែនេះមើលណាពេលខ្ញុំឃើញ story អូននឹងមុខអូននឹងហើយខ្ញុំ chat ទៅអូននឹងចេះពូកែណាស់ប្អូនប្រុសតស៊ូទៀតអូនឯងជោគជ័យបដាបដាហើយតែអ្នកគ្នាមើលវីតបមកវិញ OK អាបកាច់តែប៉ុណ្ណេះអូនឯងអស់ល្អគ្នាហ្មងអូនណាបងអស់អារម្មណ៍លេងហ្មងហើយមើលវា voice មកទៀត voice ស្អីគេមើលស្ដាប់មើល OK អាផ្ទះបកាច់ កេពូងោលេចអេដាច់ចកេះប្រោយហ្នឹងណា chat ទៅកូនសិនមកឪអ្នកឆ្លើយណាឆ្កុយហើយចឹងសម្រាប់គ្នាយើងណាដែលមានតម្រូវការចាក់ដាក់ពេជ្រនៅក្នុង game mobile ឬក៏ game Free Fire អ្នកគ្នាដាក់បាននៅខាង website ពូម៉ា KH អ្នកគ្នាដែលមានតម្លៃសមរម្យនិងសេវាកម្មលឿនរហ័សទាន់ចិត្តផងដែរគ្នាយើងអញ្ចឹងគ្នាយើងក៏ភ្លេចជួយ support និងដាក់ពេជ្រខាងពូម៉ា KH ច្រើនច្រើនផងគ្នាយើងដើម្បីឲ្យពូម៉ាក៏ឆាប់ដុសសក់ចឹងណាបើសិនអ្នកគ្នាដាក់ពេជ្រខាងពូម៉ា KH ដូចជា support អត់ទេប្រកាសចឹងហើយបើសិនអ្នកគ្នាអត់ទាន់ចេះដាក់ទេអ្នកគ្នា chat ទៅកាន់ page ពូម៉ា KH ទៅ up ទៅដើម្បីឲ្យគាត់ដាក់ឲ្យណាហើយបើសិនអ្នកគ្នាចេះដាក់ហើយគាត់តែអ្នកគ្នាចុច link ខ្ញុំដាក់នៅក្នុង comment ណាអ្នកគ្នាចូលដល់ website ដែល automatic តែម្ដងគ្នាយើងហើយចឹងអ្នកគ្នា TikTok ខ្ញុំគិតថាចិត្តបាន 200K follower មែនទេអ្នកគ្នាខ្វះតាមបន្តិចទៀតទេគឺបាន 200K follower ហើយហើយសម្រាប់ page របស់ខ្ញុំគិតថាចិត្តបាន 50K follower ហើយអ្នកគ្នាគិតថាឥឡូវបាន 45K អ្នកគ្នាហើយចឹងអ្នកគ្នាក៏ភ្លេចជួយ follow TikTok ខ្ញុំឲ្យឡើងដល់ 200K follower ផងអ្នកគ្នាហើយ page ខ្ញុំក៏ភ្លេចជួយជួយ follow ម្នាក់មួយផងអ្នកគ្នាឆាប់បាន 50K ចឹងណាក៏ពិតជាអរគុណអ្នកគ្នាខ្លាំងមែនតើហើយចឹងដើម្បីអរគុណអ្នកគ្នាសម្រាប់ 200K follower នៅក្នុង TikTok ហើយនឹងចិត្តបាន 50K follower នៅក្នុង Facebook ណាហើយចឹងនៅថ្ងៃ event Street Fighter free ticket ខាងមុខនេះគឺថាខ្ញុំនឹងដាក់យក full ticket ដល់អ្នកគ្នាចំនួន3នាក់ចឹងណាចឹងគ្នាយើងក៏ភ្លេចជួយ follow page ខ្ញុំឲ្យឡើងដល់ 50K ហើយនឹង TikTok ខ្ញុំដល់ 200K ផងអ្នកគ្នាហើយសម្រាប់ page បើដល់ 50K ក៏បានដែរត្រឹមតែ46 47ហ្នឹងគឺថា OK អ្នកគ្នានិយាយទៅដល់ថ្ងៃ event គឺថាខ្ញុំនឹងដាក់ឲ្យអ្នកគ្នាចំនួន3នាក់ចឹងណាហើយគ្រាន់អ្នកគ្នា comment ក្នុងវីដេអូហ្នឹងមក comment អី comment ទៅដល់ថ្ងៃខ្ញុំ random យកឲ្យអ្នកគ្នាហើយប្រាប់ឲ្យហើយគ្នាយើងតែដល់ពេលអញ្ចឹងមានគ្នាយើង comment ច្រើនណាស់អញ្ចឹងទៅ comment ខ្លះខ្ញុំមិនឃើញទេក៏សូមទោសអ្នកគ្នាទុកជាមុនផងហ្នឹងហើយហើយអញ្ចឹងគឺថាមានតែប៉ុណ្្នឹងទេអ្នកគ្នាកុំភ្លេចជួយ follow ផងប្រយ័ត្នផ្ទះបកាច់។